នេះមែននេះអូននោះពី3នេះ3មកធីមបុកងាប់មួយហើយបាញ់បាញ់ទីស្អាតឡើងទៅលើអីយ៉ាដល់ប្រហើយឯងអូបាញ់បាញ់ទៅលុះគូតណាដូចជាស្អាតនៅលើនេះឯនេះពួនពួនឯងបាញ់បាញ់បាញ់ញ៉ៃឈោមើលជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវិលមកត្រឡប់មកជាមួយវីដេអូថ្មីទៀតហើយបាទជាមួយខ្ញុំបាទ Mr. J Gaming ថ្ងៃនេះលេងជាមួយមហាហ្វេនអូមានដូចជាប្រូរតនាស៊ីវិចណៃហើយនឹងប្រូវិសាលនេះប្រូវិសាលចាប់ដើមហើយលេងជាមួយហ្វេននេះឥឡូវបានអត់ដាក់ហើយលេងនឹងលេងហ្នឹងប៉ណ្ណាទាំងអស់នោះគីឡូធ្ងន់កីឡាករទៅគីឡូធ្ងន់មានប្រូរតនាមួយកាត់រែងធំជាងគេហើយកាត់លេងបកែជាងគេដែរទៅទៀតហើយចុះហើយពួកកាត់ជួយចិត្តចុះរូតាកន្លែងតនាមនុស្សច្រើនហ្មងទីបានកំភ្លឹងថ្លៃមួយហើយទៅទៀតរត់យើងអ្នកខាងនេះនេះមួយលវ៉ាល់2ទើបបានកំភ្លឹងថ្លៃមួយអីមិនដឹងម៉េចមកទេទូចលឺសលេងពងប៉ាំងអាយោនៅប្រូរតនាមកធីមនឹងកាត់ស្ទាវជាងគេនៅកំពុងអញគ្នាហើយយើងដារកំភ្លឹងសិនយោអើយបាក់រកំភ្លឹងហើយចានោះបាន290បានមកបងហើយទៅយើងទៅជួយគ្នាយើងបងបាញ់គ្នាសម្បំណាស់បាទនោះប្រូវិសាលដូចអស់ឈាមពាក់កដាលស៊ីវុញណៃក៏ដូចគ្នាអស់ឈាមពាក់កដាលពាក់កដាលអូបាញ់គ្នាកប់សេរីអូស៊ីវុញណៃស៊ីវុញណៃ wait me please តើហើយបាសាវខ្លាំងណាស់បាទបាញ់អូនោះគ្នាគេចេញមកហើយលោតមួយសិនបាញ់មួយងាប់មួយហើយបាទអូដូចជានៅសញ្ញានៅក្រោយខ្នងអូជួយមិនតានេះសំទោសស៊ីស៊ីដេកកាប់មុខមួយហើយស៊ីវុញណៃអណែដូចនៅក្រោយខ្នងហ្នឹងមិញបាញ់ដល់ហើយឲ្យទៅលេងមួយពូកាត់ភីច្រើនទៅចុះតាកន្លែងនេះអីយ៉ាស្មានតែគ្នាគេប៊ីនឹងបាញ់អីយ៉ាយ៉ាយ៉ាអូគេបាញ់ជួយឈាមតាខំដល់ភ័យនោះជីឡានមកទៀតហើយបាញ់ឲ្យទៅលេងជាមួយពូកាត់ភីច្រើនកាត់ចុះចុះកន្លែងនេះច្រើននោះលើភ្នំបាញ់ឲ្យលើភ្នំទៅតើណែយើងអូននេះឃើញអូជួជួចាំអីចេះជួចាំអីចេះជួចាំអីចេះប្រូចំតាត់គូតមួយប៉កានប៉ងកដាក្បាលងាប់ស្ដោស៊ីសិនមានស្គូបមានអាវតកអមានក្របៃតកច្រឡំអាវតកត្រូវត្រាយជួយគ្នាយើងនេះដើរអត់ត្រូវនេះមិញឃើញជីឡានបាញ់គ្នាយ៉ាងសាហាវញាក់សាច់ងាប់ស៊ីអស់មួយសំទោសស្លាប់ស្លាប់ស៊ីយើងមួយហើយបាទវេលានេះគ្នាយើងនៅសល់3នាក់ហើយសមាជិកដែលនៅរស់មានរដ្ឋមេហើយមួយសាលប្រូវិសាលប្រូវិសាលនេះទៅស៊ីបាន2ទេស៊ីបងក្រាប់ស្គូបដាក់កានេះអូមានឈាមទៀតនេះតែកណែអីខាងនេះដាក់សល់កានមួយឃើញកលេងដាក់កំភ្លើងខ្លីមួយក្រឹងពេលរត់ទៅចិត្តអីបាញ់ឈឺញាក់សាច់អូ
ពីក្រាប់អីងាប់អីអាកំភ្លើងខ្លៃហ្នឹងណាដូចបាញ់គ្នាទៀតហើយកណែកណៃវត្តទៅទៀតហើយអូញាក់សាច់មើលក្លូគេឡានស្តាស្គីនពើមាសបាញ់បន្តិចចោលលើជីឡានដើរលេងជាមួយអល់ហ្វែនយ៉េអល់ហ្វែនលេងមិនដែរឈ្នះទេបាទនិយាយទៅលេងបីសបាយឈ្នះមិនឈ្នះក៏ដោយខ្ញុំធ្វើវីដេអូប្រហោះដែរនិយាយទៅខ្ញុំលេងដើម្បីសបាយហើយខ្ញុំក៏មិនជា gamer អីដែលលេងបកកែអីដែរព្រោះលេងមិនសូវឈ្នះម៉ែនេះអូនោះអូ2 3នាក់3មកធីមបុកងាប់មួយហើយបាញ់បាញ់ទីស្អាតឡើងទៅលើអីយ៉ាតាន់បើហើយអូបាញ់បាញ់ទៅលុះគូតណែដូចជាស្អាតនៅលើនេះហើយនេះពួនពួនឯងបាញ់បាញ់បាញ់ញ៉ៃឈុំមើលក្រាប់ទៀតតោះចាំយ៉ាក់ហើយនេះបាញ់ស៊ី2ក្រាប់ងាប់2ក្រាប់ងាប់ទៅទៀតមានអីនោះមេតឃីតមេតឃីត2មានអីស៊ីទៀតមើលស្អាតស្អាតមិញឈូឲ្យបាញ់លេងហើយបອດដឹងទៅទៀតហើយយ៉េនៅសិតតពួកប្រូប្រូស៊ីពួកណាញ់ធ្វើត្បិតតកាត់ចាញ់តែកាត់នៅបោះប្រយងកាត់នៅជួយមើលសភាពការជួយលើកទឹកចិត្តអរគុណស៊ីពួកណាញ់ឯងប្រូរតនាដែលតែងលេងជាមួយខ្ញុំទៅលេងមួយកាត់ច្រើនសើហើយបាទបានអសើយទេឈ្នះដូចមិនសើបានថ្ងៃនេះប្រូវីសាដូចទៅលេងម្ដងមើលឈ្មោះស្មានប្រូវីសាប្រូវីសាលេយូមកកងញាក់សាច់អាស្គីនឡានបានមើលនឹងមួយមែននិយាយទៅខ្ញុំអត់បានទិញអីផងតាំងពីលេងមកដាក់15រៀលអាយ៉ាចុះដុល្លារទៀតអូគេបាញ់ហ៎អូចុះលុយដុល្លារបាញ់ចោលបាញ់ឡានចាស់ចោលអូយជីឡានថ្មីទៀតញាក់សាច់ហ្មងមើលតែក្លោហើយខោអាវក៏ដឹងតាមធម្មតាដែរប្រវត្តិនានេះស្ទីមមែនហើយអត់សូវចេះនិយាយច្រើននេះនិយាយច្រើនតែខ្ញុំហើយស៊ីហួចណៃណែតប៉ែ3ជោគទៅទៀតហើយខាងលេង Free Fire មែនថ្ងៃឯងដែលឆាលវល់បាញ់លេងជាមួយ fan នៅសល់តែ10នាក់ទេគ្នាខាងគេខ្ញុំស៊ីបាន3ហើយស៊ីបាន3ហ្នឹងបានដោយសារប្រហើយរបស់គេទេអត់មានថាស៊ីខ្លួនឯងអីទេអាជីតារូមើអល់ប្រូណាយ៉ាដូចមិនឃើញស្ងាត់ត្រីអញ្ចឹងតើណាតើណៃបាត់អស់ហើយអល់ប្រូនោះរូបបានមួយម៉ួយហើយអូបាញ់ដល់ហើយណែមិននេះនៅមុខហ្នឹងឃើញស្គូអឺជឿឡានតបាំងទៅតឯងញ៉ាប់បដ ாய் មែនហើយគ្នាគេ2នាក់3នាក់ហ្នឹងជួយយើងដាក់ដល់អូនោះដូច2នាក់គេសញ្ញាដល់2នាក់ណាប់ប្រូរតនាមួយទៀតបានអូនេះ2នាក់ដុយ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 អាចអូសតកាន់អូនោះតាមទៅលើផ្ទះទៀតអូនៅក្នុងផ្ទះហ្មងមកធីមបដ ாய் អូនោះបាញ់បានមួយទៀតហើយដេកណា2នាក់មិញ
ទៅណាបាត់ហើយឃើញលេខឡើងមកលើអីគ្រត់ទៅណាចឹងឃើញអត់ប្រូប្រូវិសាលអានេឃើញមិញទៅណាបាត់អីដឹងអូបាយជារត់បាត់ហើយឃើញយើងឡើងមកអេចង់ដាក់ក្របៃតកអីអស់ជើងខ្លាំងបាត់នៅជើងខ្សោយពីរនាក់ស្គូមមើលឃើញខ្ញុំសាយរត់ទៅបាត់ហើយរត់ទៅបាត់ហើយរមើលសិនក្រែងបានមួយម៉ួយទៀតទៅបាត់4ម៉ួយណាចា Where are you now អត់មានឃើញមេនោះនឹងចាប់ស្គូប្រូឈីដាទៀតណាប្រូវីសាអូប្រូវីសាប្រូរតនាស្លាប់បាត់ទៅឡានទៅជាឡានកញ្ចាស់ដូរពីឡានមាសមកឡានកញ្ចាស់វិញកណ្ដាលមានស្គីនកលេងបកែរែងក៏ធំទៀតក៏ជួយខេរីញុំរហូតឥឡូវឲ្យតបើកលេងបាន3នាក់ណែអីយ៉ាអូនោះគេតលាក់ក្របៃ Dangerous Dangerous soon យ៉ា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 មិជ្រេមិជ្រេណែយ៉េមានអីទេរោអីស៊ីមានអីស៊ីណែស្ងាត់បាត់មនុស្សបាត់អីទៅអស់គេពូននៅពីធីមជីទៅទៀតហើយអត់មានការងារធ្វើទេដូចខ្ញុំនិយាយប្រាប់ច្រើនដងដែរព្រោះឲ្យតលេងធីមខ្ញុំបើកមីក្រូហ្វូននិយាយវាអត់ឮដល់ពេលវីដេអូសេវរួចអត់ឮសោនអញ្ចឹងខ្ញុំនិយាយរហូតហើយបើសិនជាលើលោះត្រង់ណែអីសុំកុំប្រកាន់អីខ្ញុំលេងដើម្បីសុបាយហើយអត់និយាយទៅភាគច្រើនលេងមិនសូវឈ្នះហេបានតែលេងវីដេអូអូគេបាញ់ឡានជិតញ៉ាំបាត់អស់ពាក់កដាលពួនសិនយើងដាក់ឈាមស្រួលណែនៅលើខ្ញុំណែស្គីបរយណែបាញ់មិញអូននោះ2នាក់អូ3នាក់នៅមុខអូច្រើនអកក៏4នាក់ណាចេះណាដូចស្ងាត់មាត់ឲ្យជ្រាបរមើលសិនស៊ីត្រាំមានអីស៊ីអឹងរត់លឿនណាប្រូវីសាទៅណាបានអីយ៉ានៅក្រៅខ្នងមាន2នាក់ទៀតសាញនៅលើភ្នំនេះទៅអីជំនិចរ៉ាដាមនុស្សជននៅជិតនេះលើតំបូលណែបាញ់ញោបាញ់ត្រឹមមកក្របនេះហើយគ្នាពីរនាក់ចូលបាញ់យកបណ្ដោយដោកគូតបាញ់មួយទៀតងាប់មួយទៀតអូអ្នកសាច់ងាប់ភ្លើងនេះបាញ់ស្រួលបាញ់ឈឺ
ដូចឃើញមិញពីរនាក់បាត់នឹងតែនេះពូនណាតណៃលោកម៉ួយ Where are you now អត់មានចេះក្បាលចេះឲ្យដាក់មីនមួយសិនដើមចេះមើលជន់ងាប់ទៅអើយអូយរត់យើងជួបផ្ទះជួបផ្ទះមិនសូវស្រួលទេអាយ៉ានៅសល់តែ5នាក់ទេខាងគេមកធីមកន្លះអត់ឃើញអត់អត់ឃើញអត់មានឃើញមកមួយអងអត់ឃើញសោះចាញ់រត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 ់លឿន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 មានអីស៊ីទេមិនស៊ីទេអានេះដាក់ការចុងក្រោយឯងមិនពួនមានលឺសលេងមានលឺអីបាញ់ហ្នឹងសង្ស័យមកធីមថ្មងប្រូវីសាចេញយេមកត្រប់វាធ្លាក់ទៅឆ្ងាយបន្តិចប្រូត្រប់ធ្លាក់សង្កត់ងាប់ឡប់ហើយមានលេងសើចណាត្រប់ធ្លាក់សង្កត់ងាប់មែនដែរណាឃើញមកខាងត្រប់ខាងផ្ទះហ្នឹងអូនេះមួយឃើញហើយបាញ់អូជួយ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 វ៉ាវអូអូដេកមួយអឺងាប់ក្នុងផ្ទះមើលអត់ឃើញតក់បាទអាយអាយសាប្រស្អាតមួយជួយមួយជួយគេបាញ់ចាប់ you lost goodbye តក់របស់គេអរគុណច្រើនចំពោះការទស្សនាហើយកុំភ្លេចចុច Like Subscribe ម្នាក់មួយផង